អ្នកមានមានស្រួលមានពិបាកអញ្ចឹងបងដូចអឺម្ចាស់ឡានមួយគ្រឿងនេះអញ្ចឹងគាត់ចង់ប្រញាប់គាត់សួរខ្ញុំថាយកប្រមាណក៏ពិតប៉ុណ្ណឹងខ្ញុំថាយក30រៀលឥឡូវគាត់ថាជួយធ្វើឲ្យគាត់មុនហើយគាត់ថែមឲ្យ20រៀលទៀតឥឡូវមើលក៏ពិតតែបន្តិចណាបងប្អូនឥឡូវមកមើលជាក់ស្ដែងហើយសម្រាប់ឡានគាត់ថ្លៃគាត់អត់ខ្វល់ទេបងប្អូនសំខាន់ឲ្យតែស្អាតទឹកដៃបងប្អូនហើយក៏ពិតភ្លាមដល់ឃើញជាងលេងហ្នឹងបងប្អូនណាបាទហើយនេះការងារខ្ញុំធ្វើកញ្ញាបងប្អូនទេបងប្អូនស្រែថ្លៃហ្នឹងបងប្អូនហើយគាត់អត់មាន ថាថ្លៃទេគាត់មានតែថែមលុយឲ្យទៀតចំពោះអ្នកដែលស្រួលអញ្ចឹងបងប្អូនហើយឡានតម្លៃរាប់សិបម៉ឺនហ្នឹងបងប្អូនលុយប៉ុណ្ណឹងវាអត់មានអីត្រូវថ្លៃទេហើយអានេះច្បាស់ច្បាស់ចំហ្មងបងគេចេះគាត់តែបន្តិចឡើងស្មើបាត់ហ្នឹងបងប្អូនញ៉ាត់អាហ្នឹងច្បាស់ហ្នឹងបងប្អូនណាបើយើងអត់ច្បាស់ទេទី1យើងអត់ហ៊ានធ្វើទេទី2យើងធ្វើទាំងស្រាវបងប្អូនធ្វើស្រាវធ្វើស្មានគឺស្នាមខូចឡានអស់ហើយហើយតែខូចឡានចប់ហើយឡានតម្លៃ រាប់សិបម៉ឺនដុល្លារបងមិនមែនឡានធូរថ្លៃហ្នឹងបងឡាននេះឡានផលិតថ្លៃហើយគាត់យកឡានមកតោនខ្ញុំពីរបីគ្រឿងហ្នឹងបងតែអានេះពេលតែគាត់ប៉ះគាត់នឹងឃើញហ្មងគាត់បើកទ្វារប៉ះអានេះបន្តិចតែអត់អីទេប៉ុន្តែអាចជួបជាងលេងគឺរាញ់វិញហ្នឹងឯងបង5នាទីប៉ុណ្នេះស្អាតបាត់ហើយសឹងតែ ចំពោះខ្ញុំបើប៉ុណ្ណេះសឹងតែខ្ជើវាយឲ្យញូក៏បានដែរបងប្អូនប៉ុណ្ណឹងខ្ញុំសឹងតែខ្ជើគោះឲ្យញូក៏បានដែរគឺស្អាតហ្នឹងនេះសំខាន់ណាការកោះឯងបាទក៏ពិតតិចតិចអញ្ចឹងតែកោះស្អាតស្អាតហ្នឹងបងប្អូនសំខាន់តោនស្ងួតលើកោះការបញ្ចេញសាច់តែបញ្ចេញសាច់ស្អាតគឺស្អាតភ្លឹងហើយហើយបាត់ហ្នឹងបងប្អូនដល់5នាទីហើយមិនដែរបងប្អូនថតឲ្យគេតែមើលស្អាតអត់អានេះដើមស្គុតទេណារៀងទូញអានេះស្គុតទេណាបកទៅស្គុតចេញទៀតរាញ់ហើយ តែអានេះក៏យើងខ្ជិលបកដោយសារតែបកវាបកធំផ្ទាំងធំអញ្ចឹងទុកបន្តិចអញ្ចឹងហើយហើយឥឡូវហើយបាត់នេះបងប្អូនអរគុណអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាទ។